បាទកំណែកិច្ចការផ្ទះបាទអញ្ចឹងកំណែកិច្ចការផ្ទះរបស់យើងគឺនិយាយអំពីគោលបំណងរបស់អត្ថបទខាងលើបាទអញ្ចឹងត្រង់ចំណុចខគោលបំណងនៃអត្ថបទខាងលើគឺចំណុចត្រេមួយចង់បង្ហាញថាប្រទេសកម្ពុជាមានរ៉ែប្រេងកាតជាច្រើន ដែលកំពុងរៀបចំធ្វើអាជីវកម្មត្រេទី2ចង់បង្ហាញថារ៉ែប្រេងកាតមានប្រយោជន៍យ៉ាងខ្លាំងក្នុងការអភិវឌ្ឍសង្គមសង្គមសេដ្ឋកិច្ចបាទត្រេទី3ចង់អប់រំកូនខ្មែរឲ្យមានមោទនភាពស្រឡាញ់ទឹកដី និងថែរក្សាសម្បត្តិធម្មជាតិបាទអញ្ចឹងបន្ទាប់ពីកំណែកិច្ចការផ្ទះជាមួយលោកគ្រូរួចហើយតើកូនទាំងអស់គ្នា បានធ្វើត្រឹមត្រូវដោយលោកគ្រូកំណែលើក្តារខៀនទៅទេកូនបាទបើត្រឹមត្រូវហើយមុននឹងចូលដល់មេរៀនថ្មីលោកគ្រូចង់ដឹងថាតើកូនទាំងអស់គ្នាហ្នឹងនៅចងចាំមេរៀនអំណានរ៉ែប្រេងកាតរបស់យើងនេះកូនបាទអញ្ចឹងលោកគ្រូនឹងសួររំលឹកសំណួរខ្លះខ្លះដែលតាក់ទងទៅនឹងអំណានរ៉ែប្រេងកាតដែលកូនបានរៀនរួចមកហើយបាទអញ្ចឹងសំណួរទី1តើរ៉ែប្រេងកាតមាននៅឯណាបាទតើរ៉ែប្រេងកាតមាននៅកន្លែងណាខ្លះកូនបាទត្រឹមត្រូវរ៉ែប្រេងកាតគឺមាននៅក្នុងដីបាទនៅបាតសមុទ្រនិងក្នុងបាតបឹងទន្លេសាបបាទសំណួរទី2បន្ទាប់ពីគេបាទចម្រាញ់ប្រេងឆៅតើគេទទួលបានបាទអ្វីខ្លះបាទអញ្ចឹងបន្ទាប់ពីគេចម្រាញ់ប្រេងឆៅបាន គេទទួលបាន ប្រេងឥន្ធនៈប្រេងម៉ាស៊ូតបាទប្រេងលំអិលប្រេងសាំងនិងកាកសំណល់គេយកទៅក្រាលធ្វើផ្លូវថ្នល់បាទអរគុណច្រើនកូនទាំងអស់គ្នាបាទឃើញថាកូនទាំងអស់គ្នាគឺបានចងចាំមេរៀនបានល្អបាទអញ្ចឹងថ្ងៃនេះលោកគ្រូនឹងមកបង្រៀនកូនអំពីភាសាខ្មែរនៅចំណុចបន្តមួយទៀតក៏ប៉ុន្តែមុននឹងបង្រៀនចំណុចបន្តលោកគ្រូមានបានរូបភាពចំនួន2បាទកូនមើលទាំងអស់គ្នាកូនតើបានរូបភាពនេះរូបភាពទី1ជារូបអីគេកូនកូនមើលទាំងអស់គ្នាមើលបាទរូបអីគេកូនបាទគឺរូបរ៉ែដែកបាទរ៉ែដែកបាទអញ្ចឹងរូបទី2រូបភាពទី2ជារូបអីគេកូនរូបអីគេបាទគឺជារូបរ៉ែមាសអញ្ចឹងកូនដឹងហើយថារ៉ែមាសបាទរ៉ែមាសមាននៅទីណាបាទមាននៅទីណាហើយមានផលប្រយោជន៍អ្វីខ្លះបាទរ៉ែមាសគឺមាននៅខេត្តមណ្ឌលគិរីហើយមានសារៈប្រយោជន៍ខ្លាំងណាស់គឺសម្រាប់ធ្វើគ្រឿងអលង្ការនិងជាវត្ថុរបស់មានតម្លៃផ្សេងផ្សេងបាទទី2គឺរ៉ែដែកអញ្ចឹងរ៉ែដែកកូនទាំងកូនទាំងអស់គ្នាដឹងហើយថាតើរ៉ែដែកស្ថិតនៅខេត្តណាកូនបាទគឺខេត្តព្រះវិហារនិងខេត្តកំពង់ធំអញ្ចឹងអត្ថប្រយោជន៍របស់វាគឺយកទៅធ្វើដែកថែបនិងដែកធម្មតាដែលយើងប្រើប្រាស់រាល់ថ្ងៃហ្នឹងបាទអញ្ចឹងតើកូនទាំងអស់គ្នាដឹងទេថាថ្ងៃនេះលោកគ្រូនឹងបង្រៀនកូនអំពីមេរៀនអ្វីបាទត្រឹមត្រូវកូនណាគឺលោកគ្រូនឹងបង្រៀនកូនអំពីមេរៀនការរៀបរាប់អំពីរ៉ែផ្សេងផ្សេងបាទអញ្ចឹងកូនទាំងអស់គ្នាបាទចូលរួមទៅសិក្សាចំណងជើងមេរៀនជាមួយលោកគ្រូទាំងអស់គ្នាបាទបាទអញ្ចឹងកូនទាំងអស់គ្នាចូលរួមសិក្សាចំណងជើងមេរៀនជាមួយលោកគ្រូទាំងអស់គ្នាណាទី1ភាសាខ្មែរទំព័រទី43ខ្មែរ page 43មេរៀនទី3ធនធានរ៉ែនៅប្រទេសកម្ពុជា Lesson 3 Mine Research in Cambodia ការសន្ទនាការរៀបរាប់អំពីរ៉ែផ្សេងផ្សេង Conversation talking about mine បាទអញ្ចឹងមុននឹងចូលដល់ខ្លឹមសារមេរៀនលោកគ្រូនឹងពន្យល់ចំណងជើងមេរៀនដល់កូនៗទាំងអស់គ្នាបាទអញ្ចឹងទី1 ចំណងជើងមេរៀនទី3របស់យើងអាចំណងជើងធំរបស់យើងហ្នឹងគឺធនធានរ៉ែនៅប្រទេសកម្ពុជាអញ្ចឹងគាត់ដឹងហើយថាធនធានរ៉ែធនធានមានន័យថាម៉េចកូនបាទមានន័យថាទ្រព្យឬក៏របស់ដែលមានស្រាប់អញ្ចឹងធនធានរ៉ែគឺជាទ្រព្យរបស់ធនធានលោហៈនៅក្នុងដីដែលមាននៅក្នុងប្រទេសកម្ពុជាបាទទី2ការរៀបរាប់អំពីរ៉ែផ្សេងផ្សេងមានន័យថាគឺយើងរៀបរាប់អំពីឈ្មោះរ៉ែទីកន្លែងនិងអត្ថប្រយោជន៍របស់រ៉ែទាំងអស់នោះបាទអញ្ចឹងមុននឹងចូលដល់អឺខ្លឹមសារមេរៀនកូនទាំងអស់គ្នាបើកសៀវភៅទំព័រទី43បាទអានអំណានស្ងាត់ដើម្បីរកពាក្យពិបាកនិងពន្យល់នៃពាក្យជាមួយលោកគ្រូទាំងអស់គ្នាតោះលោកគ្រូទុកពេលឲ្យកូនអានស្ងាត់ចំនួន3នាទីបាទអញ្ចឹងកូនចាប់ផ្ដើមអានទៅកូនបាទអញ្ចឹង3នាទីបានមកដល់ហើយតើកូនកូនទាំងអស់គ្នាបានអានអត្ថបទការរៀបរាប់អំពីរ៉ែផ្សេងផ្សេងរបស់យើងនៅទំព័រទី43រួចនៅកូនបាទអញ្ចឹងតើកូនទាំងអស់គ្នាមានពាក្យកលឹះណាខ្លះពាក្យពិបាកណាខ្លះដែលកូនទាំងអស់គ្នាអត់យល់ន័យនៃពាក្យបាទអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានអានអត្ថបទរបស់យើងហើយតើកូនទាំងអស់គ្នាមានពាក្យកលឹះក៏ដូចជាពាក្យពិបាកយល់ន័យអ្វីខ្លះកូនបាទអញ្ចឹងលោកគ្រូគិតថាកូនទាំងអស់ពាក្យដែលកូនទាំងអស់គ្នាពិបាកយល់ន័យហ្នឹងគឺប្រហែលជាដូចពាក្យលោកគ្រូដូចគ្នាទេអញ្ចឹងលោកគ្រូក៏មានផ្ទាំងពាក្យកន្លឹះមួយផ្ទាំងបាទដើម្បីពន្យល់កូនទាំងអស់គ្នាបន្ថែមទៀតបាទអញ្ចឹងកូនទាំងអស់គ្នាសូមចូលរួមអានពាក្យកន្លឹះជាមួយលោកគ្រូទាំងអស់គ្នាបាទការសិក្សាពាក្យកន្លឹះ1ព័ត៌មានថ្នាក់ពាក្យជានាមមានន័យថាព្រឹត្តិការណ៍ដំណឹងផ្សេងផ្សេងក្នុងបច្ចុប្បន្នឧទាហរណ៍តារាកំពុងមើលព័ត៌មានពាក្យទី2ធនធានមានថ្នាក់ពាក្យជានាម មានន័យថាទ្រព្យសម្បត្តិផ្សេងផ្សេងដែលគង់នៅឧទាហរណ៍រ៉ែជាធនធានមានតម្លៃក្នុងប្រទេសកម្ពុជា ពាក្យទី3រោងចក្រមានថ្នាក់ពាក្យជានាម មានន័យថាកន្លែងផលិតវត្ថុប្រើប្រាស់ផ្សេងផ្សេងឧទាហរណ៍ទីក្រុងភ្នំពេញមានរោងចក្រជាច្រើនកន្លែង ពាក្យទី4រ៉ែមានថ្នាក់ពាក្យជានាម មានន័យថាលោហៈធាតុផ្សេងផ្សេងកើតនៅក្នុងដីឧទាហរណ៍រ៉ែមាសនិងរ៉ែប្រេងកាតជាធនធានដ៏មានតម្លៃ ពាក្យទី5តំបន់មានថ្នាក់ពាក្យជានាម មានន័យថាទីប៉ែកដីប៉ែកព្រៃជាដើមឧទាហរណ៍តុលាបានទៅលេងតំបន់ទេសចរជាច្រើន ពាក្យទី6ដែលជាពាក្យចុងក្រោយ ផលប្រយោជន៍មានថ្នាក់ពាក្យជានាម មានន័យថាផលដែលសម្រេចបានឧទាហរណ៍ព្រៃឈើជាធនធានដ៏មានប្រយោជន៍បាទអញ្ចឹងលោកគ្រូសង្ឃឹមថាកូនទាំងអស់គ្នា បាទយល់អត្ថន័យនៃពាក្យខ្លឹមសារមេរៀនរបស់យើង បានខ្លះខ្លះហើយអញ្ចឹងលោកគ្រូក៏មានអត្ថបទមួយដែលជាការសន្ទនារវាងបាទតួអង្គ3នាក់ទី1គឺតួអង្គលោកគ្រូទី2គឺតួអង្គវិជ្ជការទី3គឺតួអង្គកំភៈអញ្ចឹងកូនទាំងអស់គ្នាបើកសៀវភៅទំព័រទី43ម្ដងទៀតធ្វើការសន្ទនាជាមួយលោកគ្រូទាំងអស់គ្នា។